ញ៉ាជំរាបសួរពុកម៉ែបងប្អូនមកដល់ថ្មីទៀតហើយបាទទើបតែនឹងកាត់បានក្រៅក្រៅតែម្ដងថ្មីបាទឡានស្អាតបាទឡានទឹកនឹងកាត់មកថ្មីថ្មីក្រៅក្រៅលាងទឹកហើយធ្វើការឡាយតែម្ដងមកពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានគុណភាពល្អបាទតម្លៃធូរថ្លៃបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងកូរ៉ូឡាស៊េរីឆ្នាំ 95 បាត់ពណ៌សបាទពុកម៉ែបងប្អូនបានឃើញហើយគឺឡានទៅថ្មីមែនតើបាទជាឡានម្ចាស់ប្រើខែមែនតើបាទឡាននេះគឺយកមកលាងតែទឹកលក់តែម្ដងបាទជាមួយនឹងកូរ៉ូឡាស៊េរីឆ្នាំ 95មួយគ្រឿងនេះបាទហើយម្ចាស់អ្នកប្រើហ្នឹងគឺជាម្ចាស់ស្រីទៅទៀតបាទឈ្មោះម្ចាស់ដើមផ្ទាល់តែម្ដងបាទហើយឡាននេះសូមជម្រាបជូនពុកម៉ែបងប្អូនថាអត់មានប្រវត្តិបុកប៉ះឬក៏កាត់តស្ងោថ្នាំទេអត់មានប្រវត្តិបុកប៉ះឬក៏កាត់តស្ងោថ
ានចង្គៀងផ្នែកខាងមុខគឺចង្គៀងលែងហើយវាស្រេចបាទគឺជាប្រភេទចង្គៀងលែងបាទពេលយប់គឺបំភ្លឺផ្លូវភ្លឺថ្លាល្អតែមែនតើហើយជាមួយនឹងផ្លាកលែងល្អមែនតើបងប្អូនបងប្អូន3344បាទបងប្អូនបងប្អូនបាទជាមួយនឹងការលែងយ៉ាន់ហើយជាស្រេចបាទបងប្អូនបងប្អូនជាមួយនឹងការលែងយ៉ាន់ហើយជាស្រេចទឹកថ្នាំគឺនឹងស្អាតមួយជុំបាទជាមួយនឹងការតុបតែងបាទលេងរៀបចំបាទជាមួយនឹងត្រឡោកមើលក្រោយផងបាទជាមួយនឹងសាច់ដែកស្អាតបាទឡាននេះគឺសាច់ដែកស្អាតតែម្ដងបាទជាមួយនឹងទឹកថ្នាំគឺនឹងខ្ចីញ៉ាញ់តែម្ដងបាទបងប្អូនបងប្អូនបានឃើញហើយជាមួយនឹងទឹកថ្នាំជាមួយនឹងការលេងយ៉ាងហើយជាស្រេចបាទជាមួយនឹងការតុបតែងលេងហើយសាច់ដែកស្អាតអត់មានពុកអត់មានច្រេះបាទបងប្អូនបងប្អូនបានឃើញហើយគឺជានីតែស្អាតតែម្ដងបាទជាមួយនឹងឡានគ្រឿងនេះបាទມັນស្អាតມັນដូរលុយມັນយកលុយទេបាទបងប្អូនបងប្អូនបាទជាមួយនឹងការលេងស្តុបផ្នែកខាងក្រោយបាទជាមួយនឹងស្តុបគូតខ្ចង់នេះបាទបងប្អូនបងប្អូនបានឃើញហើយគឺជាស្តុបលេងតែម្ដងគឺលុយស្តុបស្អាតបាទជាមួយនឹងសាច់ដែកមួយជុំគឺនៅខ្ចីគ្រប់កន្លែងតែម្ដងបាទມັນមានបញ្ហាបាទជាមួយនឹងការពុកឬក៏ច្រេះឬក៏បុកប៉ះទេបាទសូមជំនាញជុំបងប្អូនបងប្អូនបាទបងប្អូនបងប្អូនបានឃើញហើយជាមួយនឹងសាច់ដែកអត់មានទោះទេបាទជាមួយនឹងឆ្នាំគ្រឿងនេះបាទហើយសម្រាប់ជាមួយនឹងឯកសារពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងពន្ធ2020បាទការបង់ពន្ធមួយឆ្នាំ 100,000 បាទហើយជាឡានដែលសេរីឆ្នាំ95បាទឈៀក2020រួចជាស្រេចហើយពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការ live បង្ហាញជូនពុកម៉ែបងប្អូនមួយជុំបាទទាំងនៅខាងក្រៅនេះក៏ដូចជាលំអិតច្រើនដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចខោសាក់សួរឬក៏តាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងលោកសិនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការ live បង្ហាញបាទជាមួយនឹងប្លុកម៉ាស៊ីនឡានគ្រឿងនេះបាទគឺជាឡានដែលមិនទាន់មានប្រវត្តិបុកប៉ះបាទជាម៉ាស៊ីននៅម៉ាស៊ីនសិនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងលេខរ៉ុកកែតនេះគឺជាលេខរ៉ុកកែតសិនបាទម៉ាស៊ីនកូឡានេះតែម្ដងហើយជាមួយនឹងប៉បលេខបាទគឺនៅសិនតែម្ដងបាទជាមួយនឹងសាច់ដែកហើយអាគុយគឺនៅថ្មីបាទជាមួយនឹងសាច់ដែកគឺនៅមួយជុំគឺស្អាតតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅស្អាតតែម្ដងបាទគឺនៅថ្មីអត់មានទាស់ទេបាទជាមួយនឹងឡានគ្រឿងនេះអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចខកសាក់សួរមកពាក់ព័ន្ធជាមួយនឹងព័ត៌មានលម្អិតបានដែលមានលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូហើយឡាននេះសូមជម្រាបជូនពុកម៉ែបងប្អូនថាมันមានធ្លាប់មានបញ្ហារកការខូចឬក៏មានបញ្ហាអីទេបាទគឺឡានម្ចាស់ប្រើដៃមួយផ្ទាល់តែម្ដងគឺជាម្ចាស់ស្រីទៅទៀតហើយឡាននេះគឺស៊ីសាំងតិចបាទពុកម៉ែបងប្អូន100គីឡូស៊ីតែ9ទៅ10លីត្រប៉ុណ្ណោះបាទបងប្អូនពុកម៉ែបងប្អូនអឺសំទុះស៊ីតែ7ទៅ8លីត្របាទសំទុះរកការច្រឡំ7ទៅ8លីត្របាទអញ្ចឹងគឺស៊ីតិចមែនតើបាទជាមួយនឹងឡានគ្រឿងនេះបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទធ្វើការលម្អិតជាមួយនឹងផ្នែកខាងក្នុងបន្ថែមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការបើកទ្វារមកគឺយើងឃើញជាមួយនឹងសាច់ជួរទ្វារនេះគឺនឹងស្អាតបាទជាមួយនឹងការលេងតុបតែងបាទដេដោយស្បែកពូកហើយជាស្រេចការលេងតុបតែងដេដោយស្បែកពូក
បាទជាមួយនឹងជួរឡំពងនេះគឺនៅស្អាតបាទជាមួយក្នុងតាក់វិជាកញ្ចក់នេះគឺនៅដំណើរការល្អមែនតើបាទមិនទាន់មានបញ្ហាទេបាទជាមួយនឹងលេខកូដមួយជុំបាទលេខកូដគឺនៅតែម្ដងបាទជាមួយនឹងលេខកូដមួយជុំហើយនឹងកាយស៊ីននេះគឺនៅទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ជាប់តាប់ឡូទីបាទពុកម៉ែបងប្អូនបានឃើញហើយគឺមិនទាន់មានការស្លេកស្លោឬក៏បាក់បែកទេគឺនៅស្អាតមែនតើបាទជាមួយនឹងកឡុកកលៀតគ្រឿងជាប់ទាំងអស់គឺនៅស្អាតតែម្ដងមកពិសេសម៉ាស៊ីនបញ្ជាក់ត្រជាក់ខ្លាំងបាទម៉ាស៊ីនបញ្ជាក់ត្រជាក់ខ្លាំងតែម្ដងហើយជាមួយនឹងសាច់ប្អប់លេខអីគឺនៅអែមបាទជាមួយនឹងសាច់ជាប់ហើយយើងមើលទៅស្អាតមែនតើជាមួយនឹងការរៀបចំហើយវាស្រេចហើយយើងមើលកឡុកកលៀតទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងកឡុកកលៀតទាំងអស់គឺនៅស្អាតអត់មានកុសទេបាទពុកម៉ែបងប្អូនបាទទៅនេះថាខ្ចីតែម្ដងហើយឡាននេះពុកម៉ែបងប្អូនមិនពិបាកក្នុងការរៀបចំទេជាមួយនឹងឡានគ្រឿងនេះគឺធានាថាស្អាតតែម្ដងបាទមិនពិបាកក្នុងការរៀបចំទេបាទជាមួយនឹងឡានគ្រឿងនេះខ្ញុំមើលផ្នែកខាងក្នុងដូចគ្នាបាទជាមួយនឹងការរៀបចំឲ្យរួចរាល់ហើយតែម្ដងចឹងពុកប៉ែបងប្អូនគឺយកទៅប្រើឲ្យឡាននេះមិនពិបាកក្នុងការរៀបចំទេទាំងស្រោមពូកទាំងកាដេកួរខាងក្នុងគឺផ្សេងញ៉ាញ់តែម្ដងមកពុកប៉ែបងប្អូនណាទៅបីតែខ្នើយឯងលេងដល់ខ្នើយផ្នែកខាងក្រោយផងគឺនៅមកកាផ្លេបាទជាមួយនឹងសាច់ដែកគឺនៅអែមតែម្ដងបាទជាមួយនឹងក្លុកកលៀតផ្នែកខាងក្រោយនេះបាទទីនេះថាខ្ចីបាទពុកម៉ែបងប្អូនឡានគ្រឿងនេះអញ្ចឹងយើងមើលផ្នែកខាងក្រោយបាទជាមួយនឹងផ្នែកខាងក្រោយយើងបានឃើញហើយជាមួយនឹងកាយស៊ីនកាយគឺនៅទាំងអស់តែម្ដងបាទជាមួយនឹងកាយស៊ីនបាទផ្នែកខាងក្រោយនេះគឺនៅអែមតែម្ដងហើយជាមួយនឹងសាច់ដែកបាទពុកម៉ែបងប្អូនបានឃើញហើយថ្មីបាទអត់មានទាស់ទេជាមួយនឹងសាច់ដែកនេះគឺគ្មានក្រហមគ្មានឆ្កេះអីសបីតែបន្តិចបាទគឺគ្មានច្រេះគ្មានក្រហមទេបាទពុកម៉ែបងប្អូនបានឃើញហើយគប់ក្លុកលៀតទាំងអស់បាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញតែម្ដងបាទទាំងសាច់កាយខាងក្រោយហីគឺនៅអែមមែនតើបាទនេះគឺនៅអែមមែនតើបាទជាមួយសាច់កាយខាងក្រោយនេះអត់មានទាស់ទេបាទពុកម៉ែបងប្អូនបានឃើញហើយចេញញ៉ាញ់តែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនកំពុងតែចង់ដឹងព័ត៌មានឡានល្អៗចំណាយទីថ្លៃបាទខ្ញុំភ្លេចតាមរយៈខ្ញុំបាទសុខេងបាទជាមួយនឹងឡានមួយគ្រឿងឬក៏ឡានផ្សេងៗដែលពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បាទជាមួយនឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបានឃើញហើយទើបតែកាត់មកថ្មីៗក្តៅៗតែម្ដងបាទពិសេសតម្លៃធូរតម្លៃទៀតជាងទីផ្សារបាទពុកម៉ែបងប្អូនបានឃើញហើយតម្លៃទៀតជាងទីផ្សារទេពុកម៉ែបងប្អូនអាចខសាក់សួរខ្ញុំបាទតរតាមរយៈលេខឬក៏តាមសំទោសជាប់មាត់ពុកម៉ែបងប្អូនអាចខសាក់សួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូតែម្ដងបាទគឺពុកម៉ែបងប្អូននៅគាំទ្រ Channel ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យតាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។